trong việc tham mau cái đặt sổ mà dương thì cái đặt shop ở dương á trong dương bảy con á sát mình tên là cái này sát thùng vì hiện vé là cái này là ngày đóng cái hàm đóng cái nào đi thòm đá đấy bên đây xem nào đấy nè này môi phơn đồng phơn đấy là nặc nè số đây mình phải đăng ở kia nhưng với tờ lòng chụp kia sai chỉ thay mà đăng tiết chỉ mùi nên channel cái tham anh đi chẳng ngày năng nhom mò và hai pi app bọc mai dương để dương ai thua ca vô về bán free là cái này là ngày chẳng pi tết muốn ban phoនៅវីដេអូមួយនេះដែលខ្ញុំដាក់ថាកម្មវិធីខ្មែរថ្មីដែលលេងយករបស់ free ចឹងខ្ញុំបានប្រាប់អ្នកនរគ្នាថារបស់ទាំងអស់ហ្នឹងគឺយើងអាចយក free ពីទឹកមុនហើយឥឡូវក៏អាចនៅយក free បានដែរហ្នឹងហើយចឹងដោយសារតែខ្ញុំអត់បានលេងច្រើនដោយសារតែខ្ញុំខ្លាចតែវា fake ចឹងណាតែឥឡូវខ្ញុំទទួលបានរបស់ហ្នឹងពិតហើយអ្នកនរគ្នាហ្នឹងហើយហើយអរគុណអ្នកនរគ្នាមែនតើដែលបានជួយតាមដានវីដេអូរបស់ខ្ញុំឥឡូវខ្ញុំនឹងបង្រៀនអ្នកនរគ្នាពីរបៀបក្នុងការយករបស់ free ពី Pick Mall ចឹងជាដំបូងអ្នកនរគ្នាគ្រាន់ធ្វើការចូលទៅកាន់ app Play Store ឬPlay Store ឬ App Store អ្នកទាំងអស់គ្នាមកហើយអ្នកនរគ្នាវាយពាក្យថា Pick Mall Piik ហើយ Mall MALL Pick Mall នៅខាងលើហ្នឹងអូខេបន្ទាប់ពីអ្នកនរគ្នាធ្វើការ download អ្នកនរគ្នាគ្រាន់ចុចពាក្យថា open បន្ទាប់ពីអ្នកនរគ្នា download រួចរាល់ហើយអ្នកនរគ្នាគ្រាន់ធ្វើការបំពេញនៅលេខទូរស័ព្ទអ្នកទាំងអស់គ្នាទៅជាការស្រេចតែម្ដងអញ្ចឹងដើម្បីយករបស់ free អ្នកនរគ្នាបន្ទាប់ពីអ្នកនរគ្នា down ហើយដាក់លេខទូរស័ព្ទហើយអ្នកទាំងអស់គ្នាគ្រាន់ធ្វើការចុចនៅតំណ link ខាងក្រោមរបស់ខ្ញុំមួយទៅណា link ហ្នឹងខ្ញុំដាក់យកអីវ៉ាន់ដែរអញ្ចឹងបើសិនជាអ្នកនរគ្នាជួយខ្ញុំហ្នឹងឯងចង់ជួយក៏បានអត់ក៏បានដែរតែចិត្តអ្នកទាំងអស់គ្នាទេបើសិនជាអ្នកនរគ្នាអាចធ្វើការជួយបានខ្ញុំក៏អរគុណចឹងទៅខ្ញុំដាក់ link អីវ៉ាន់របស់ខ្ញុំនៅខាងក្រោមអញ្ចឹងណាអញ្ចឹងបន្ទាប់ពីអ្នកនរគ្នាធ្វើការ down ហើយចាំអ្នកនរគ្នាចុចនៅលើតំណ link ជួយខ្ញុំអូខេ down ហើយដាក់លេខទូរស័ព្ទហើយណាហ្នឹងហើយហើយអ្នកនរគ្នាចូលហើយអ្នកនរគ្នាឃើញពាក្យថាយក free នៅខាងលើផ្ទាំងនៅខាងលើអ្នកនរគ្នាចុចលើហ្នឹងមកហើយបន្ទាប់មកនេះអ្នកនរគ្នាឃើញខ្ញុំយកនាឡិកានេះមួយទេហ្នឹងហើយអញ្ចឹងវាជិតអស់ម៉ោងដែរ8ម៉ោងទៀតអស់ហើយព្រោះខ្ញុំយកតាំងជប់មិញណាហ្នឹងហើយអូខេអញ្ចឹងនេះរបស់ខ្ញុំហ្នឹងនាឡិកាហ្នឹងបើគិតជាតម្លៃ$36អញ្ចឹងយើងបានយកទៅ invite friend ធ្វើម៉េចឲ្យគ្រប់ 50% នៃអីវ៉ាន់ហ្នឹងទៅនេះហើយសល់ 49% ចុច 97% ទៀតចឹងបើសិនឧទាហរណ៍បើសិនជាអ្នកនរគ្នាចង់យករបស់ free មួយណាឧទាហរណ៍ថាអ្នកនរគ្នាចង់យករបស់យកណាតិចតួចអ្នកនរគ្នានេះហ្នឹងហើយអូខេឥឡូវបើសិនជាឧទាហរណ៍ថាអ្នកនរគ្នាពេញចិត្តអីវ៉ាន់មួយណានៅក្នុងទាំងអស់នេះហ្នឹងឥឡូវវាធ្វើការ update ចឹងណាអីវ៉ាន់តិចជាងមុនហ្នឹងហើយអូខេនេះឧទាហរណ៍ថាខ្ញុំចង់យកតុករៀនមួយហ្នឹងចឹងយើងចុចលើតុករៀនហ្នឹងហើយយើងចុចពីថា confirm មកហ្នឹងហើយចឹងអីវ៉ាន់ហ្នឹងចំនួនគេគឺ$5.60ចឹងយើងចុចយកវាបញ្ចុះតម្លៃ50សេនហើយចឹងយើងគ្រាន់ណែនាំធ្វើម៉េចមិត្តភ័ក្ដិយើងឲ្យខ្វះ 50% ទៀតមកចឹងនិយាយថាអីវ៉ាន់ហ្នឹងវាតម្លៃពេញឧទាហរណ៍ថា$6ចឹងយើងចុចយកអីវ៉ាន់ free ហ្នឹងអស់ 50% ហើយចឹងវានៅសល់តែ$3ទេចឹងយើងណែនាំសមាជិកឲ្យគាត់ធ្វើការ down app ហ្នឹងហើយឲ្យគាត់ជួយចុចលើ app របស់យើងណាចុចលើ link ដែលយើងណែនាំហ្នឹងទៅចឹងអីវ៉ាន់ហ្នឹងត្រូវតែ 50% វាត្រូវ$3អូខេចឹងយើងចុចលើពាក្យថា invite friend មកហើយយើងចុចពាក្យថា copy នេះអូខេយើងចុចពាក្យថា copy ហ្នឹងមកហើយយើងយកទៅផាសឧទាហរណ៍ថាអ្នកគ្នាយកទៅផាសក្នុង Messenger របស់គាត់ឥឡូវគាត់ឆាតមកហ្នឹងយើងផាសយ៉ាងតែពុបហ្នឹងហើយឧទាហរណ៍ថាគាត់បាន down app ហ្នឹងរួចរាល់ហើយណាប៉ុន្តែគាត់អត់ដែរបានជួយគេទេអញ្ចឹងគាត់ចុចលើ app ហ្នឹងទៅចុចលើ app ហ្នឹងទៅចុចលើ link ហ្នឹងទៅនេះចុចលើ link ទៅហើយគាត់ប្រកាសជាចូលទៅដល់ក្នុងហ្នឹងហើយចូលដល់ហ្នឹងគាត់ចុចពាក្យថាជួយណាជួយឲ្យ have friend កន្លែងតំណ link ហ្នឹងអញ្ចឹងគាត់ចុចពាក្យថា have friend ទៅចុច have friend ម្នាក់អាចទទួលបាន50សេនអញ្ចឹងយើងណែនាំអានេះប្រហែលជា 4-5 នាក់ទេគ្រប់ហើយហ្នឹងហើយអ្នកគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់អ្នកគ្នាម្ដងទៀតការណែនាំមិត្តភ័ក្ដិហ្នឹងគឺយើងធ្វើការ
ណែនាំដោយឲ្យគាត់ធ្វើការ store app មួយនឹងហើយចាំឲ្យគាត់ចុចជួយ link របស់យើងណាហ្នឹងហើយខ្ញុំដូចប្រាប់អ្នកនរគ្នាអញ្ចឹងគឺអីវ៉ាន់ទាំងអស់គឺខ្ញុំបានហើយនិយាយទៅខ្ញុំទទួលបានតែ2ទេប៉ុន្តែអ្នកក្នុងក្រុមខ្ញុំភាគច្រើនខ្លះ20អីវ៉ាន់ជាងអញ្ចឹងទៅហ្នឹងហើយសម្រាប់ការរងចាំអីវ៉ាន់របស់ Pick មកហ្នឹងរយៈពេល2សប្តាហ៍អញ្ចឹងគេទៅប្រាប់អ្នកទាំងអស់គ្នាហើយទីតាំងរបស់ Pick មកហ្នឹងនៅក្នុង Beat Eon 2នៅ Beat Eon 2អញ្ចឹងណាហ្នឹងហើយអរគុណអ្នកគ្នាចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេហើយកុំភ្លេចអ្នកគ្នាបើសិនជាចង់ជួយខ្ញុំអ្នកគ្នាអាចធ្វើការចូលទៅ down app ជាមួយនឹង app Pick Mall ហ្នឹងហើយអ្នកគ្នាដាក់លេខទូរស័ព្ទហើយអ្នកគ្នាជួយធ្វើការចុចដំណ link នៅក្រោមវីដេអូរបស់ខ្ញុំនឹងមួយមកហ្នឹងហើយអូខេបាយបាយអ្នកគ្នាយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណខ្ញុំនឹងមានអ្វីដែលថ្មីខ្ញុំនឹងចែកម្លែកដល់អ្នកទាំងអស់គ្នាបាយបាយកុំភ្លេច